ទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Link Cooking Receipt របស់នាងខ្ញុំហើយថ្ងៃនេះយើងមកជួបគ្នាជាមួយវីដេអូថ្មីទៀតហើយនាងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបបំពងដំឡូងបារាំងដែលមានរសជាតិឈ្ងុយឆ្ងាញ់នេះយើងទៅមើលគ្រឿងផ្សំនិងរបៀបធ្វើតែម្ដងនេះរួចរាល់ហើយសម្រាប់ដំឡូងបារាំងបំពងរបស់យើងហើយទឹកជ្រលក់យើងមានទឹកប៉េងប៉ោះនិងទឹកម្ទេសអញ្ចឹងតិចទៀតយើងធ្វើការញ៉ាំដំឡូងបំពងរបស់យើងតែម្ដង ឥ
អរគុណដល់អ្នកទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់នាងខ្ញុំហើយបើសិនជាពេញចិត្តខ្ញុំចូលចិត្ត Subscribe និងដាក់ការរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតអរគុណអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយបាយ